ម្រាប់ត្បូង5ធាតុយើងមានទាំងលេខ40ជាមួយនឹងលេខ80ចាំបងប្អូនចង់ជាវសួរថាយើងក៏ដាក់ណាម៉ែនៅក្បាលតនេយើងលើតុកធ្វើការដាក់ឡើងជំនាញផ្ទះចង់ជាវប្រសាមិនស្អីស្រាលាអ្នកតែមានផ្លូវកាយផ្លូវបុកផ្លូវសក់អលសក់អីចាយកកញ្ចក់ផាត់កញ្ចក់កង់យកទៅប្រើដាក់នៅមុខផ្ទះយើងណានៅផ្ទះហ្មងណាពូវិការទៀតបើសិនជាមានពួកអាមរីចង់ចូលអីជក់រូជាហ្នឹងដើមឈើមួយចំនួននៅវិចាក់មករោយើងពីចង្ងាយអញ្ចឹងណាក៏យើងអាចប្រើបានដែរចាឬសម្អល់គេចាក់មកផ្ទះយើងចង់ចូលក្នុងធៀបគេហៅថាជាធៀបដីផ្ទះចាពីដាក់ផ្ទះមានន័យថាមានការដោះខ្លះធៀបទៅតាមពេលវេលារោងក៏មានផ្ទះដែរឃើញឯងទៅឆ្នាំហ្នឹងរាល់ដងរោងអាចមកជាមួយដីពេលខ្លះមកជាមួយនឹងទឹកចាពេលខ្លះមកមួយឈើគឺវាដោះខ្លះណាអញ្ចឹងសម្រាប់ឆ្នាំចោផ្សំគុំទៅជាមួយនឹងឆ្នាំចាចោផ្សំគុំទៅជាមួយនឹងឆ្នាំខោះចំណុចសំខាន់បំផុតអញ្ចឹងសម្រាប់ឆ្នាំខោះខោជាមួយនឹងចោល្អមួយគ្នាក៏កើតនៃមនោចេតនាក្របសម្បត្តិសម្រាប់មនោកាឆ្នាំខោះឲ្យលៀបទៅនឹងជាមួយឆ្នាំចោណាស់ផ្ដោតសតិបញ្ញាការចារៈក្រៅរំលឹកចោគឺជាយកស្រីសម្រាប់ឆ្នាំខោះគឺជាមនុស្សស្រីតែសួរហេតុអីបានមកនិយាយថ្ងៃមុនថាយកស្រីមួយមនុស្សស្រីនៅមួយគ្នាប្រហែលប៉ុន្តែមនុស្សឆ្នាំខោះគឺជាមនុស្សដែលឆ្លាតយើងឃើញសាយសាច់ទុកតែមានណាបើដើរទឹកលឿនណាហើយមនុស្សមិនសាយមនុស្សឆ្លាតមនុស្សឆ្លាតអត់ចាញ់នេះប្រហែលទេអត់ចាញ់លកានចូលមិនបាននេះព្រោះឆ្លាតប៉ះឆ្លាតទៅមួយគ្នាហ្នឹងតែធ្វើឲ្យមានផលលំបាកអញ្ចឹងហើយមនុស្សស្អាតមនុស្សឆ្លាតណាចាអ្នកដែលកាត់ឆ្នាំចោចម្រិតបន្តទៀតគឺជាមួយនឹងឆ្នាំមកមីចោមួយមកមីល្អជាមួយគ្នាចាចោជាមួយនឹងមកមីចោមួយមកមីកិត្តិយសកែឈ្មោះរបស់សម្លេងក្នុងសង្គមចាសម្រាប់ឆ្នាំចោជាមួយនឹងឆ្នាំខាក៏កើតនៃមនោចេតនាព្រមជាមួយត្រង់សម្បត្តិដូចគ្នាអញ្ចឹងចោកយៈចាកយៈស្រីថាក៏ជាយៈស្រីដូចគ្នាកន្លែងហ្នឹងណាចាឆ្នាំចោឲ្យឆុងជាមួយនឹងឆ្នាំរោជាមួយនឹងឆ្នាំរកាជាមួយនឹងរោឆុង7ប្រការឆុង3ចាអញ្ចឹងមានតែការឆ្នាំចោទៅជាមួយនឹងឆ្នាំរោគឺមានបញ្ហាជាមួយគ្នាមានន័យថាកណ្ដាលគ្នារស់ប្របាក់តិចហើយក្នុងការរស់នៅមួយគ្នាប៉ុន្តែបើសិនជាបងប្អូនបានយកក្រុមគ្រួសារមុនពេលដែលបានស្ដាប់คลิปនេះហើយថាទៅជ្រុលហើយវិធីល្អបំផុតនៅជាមួយគ្នា4ឆ្នាំដងម្នាក់ទៅបួសត្រឡប់មកវិញចាំសាងព្រេនម្ដងទៀតណានិមន្តលោកមកធ្វើកិច្ចឯនៅផ្ទះជាងទៅកុំទៅធ្វើនៅកន្លែងគ្រូគ្មានអាណាគេបកកាយជាងផ្ទះគ្នាខ្លួនឯងទេចាហើយក៏គ្មានកន្លែងណាល្អនឹងមានក្តីសុខស្មានក្នុងផ្ទះរបស់យើងដែរអានេះខ្ញុំផ្ដាំអញ្ចឹងណាហើយមួយទៀតកុំគិតថាពេលដែលយើងឆ្នាំឆុងហើយទៅដូរឆ្នាំយើងទៅដូរឆ្នាំណាដោអត់បាននេះឆុង3គឺឆុងជាមួយនឹងឆ្នាំត្រកាចោឆុងជាមួយត្រកាឆុង3ធ្វើឲ្យយើងនៅជាមួយគេតែមានអារម្មណ៍ថាវាមុំម៉ៅក្រែកហាញចឹងវិធីការយកខ្ញុំនិយាយមិនចឹងដូចគ្នាមិនខុសទេ